ប្រឆាំងប្រពរដ្ឋថាលោកហ៊ុនសែនត្រៀមវិច្ចបង្វិចយកលុយជាតិរាប់ពាន់លានដុល្លាររត់ចោលស្រុកក្រុមសាសកម្មជនគណៈបកប្រឆាំងមួយចំនួនជួបសួរសុខទុក្ខសាច់ញាតិនៅក្នុងពន្ធនាគារនៅថ្ងៃប្រជុំបិណ្ឌពលករនិងអ្នកនយោបាយខ្មែរភៀសខ្លួននៅប្រទេសថៃមិនបានធ្វើបុណ្យប្រជុំបិណ្ឌនៅស្រុកកំណើតជាប្រជាសហគមន៍ការពារព្រៃឈើខាត់ស្ទឹងត្រែងស្នើអភិបាលខេត្តថ្មីបង្ក្រាបបទល្មើសព្រៃឈើឲ្យមានប្រសិទ្ធភាពរួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតជាបន្តទៅនេះនាងខ្ញុំខែសុណងសូមជូនព័ត៌មានទាំងនេះពុស្ដាចាលោកនាងជាទីមេត្រីលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិប្រាប់ប្រជាពលរដ្ឋថាមេដឹកនាំរបបឯកបកលោកហ៊ុនសែនត្រៀមវិច្ចលុយពុករលួយរាប់ពាន់លានដុល្លាររត់ចោលស្រុកការចោទប្រកាន់នេះគឺក្រោយពេលដែលសារព័ត៌មាន The Guardian របស់អង់គ្លេសបានចុះផ្សាយថាលោកហ៊ុនសែនជាមេដឹកនាំម្នាក់ស្ថិតនៅក្នុងចំណោមមេដឹកនាំប្រទេសផ្សេងទៀតដែលបានចំណាយលុយរាប់លានដុល្លារទិញសញ្ជាតិនិងទិញលិខិតឆ្លងដែនពីប្រទេសមួយនៅទ្វីបអឺរ៉ុបគឺប្រទេសជីបទោះបីជាយ៉ាងណាលោកហ៊ុនសែនប្រកាសកែរដ្ឋធម្មនុញ្ញកំណត់ឲ្យប្រធានព្រឹទ្ធសភាប្រធានរដ្ឋសភានាយករដ្ឋមន្ត្រីនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញមានសញ្ជាតិខ្មែរតែមួយចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពុស្ដានៅពេលបន្តិចទៀតនេះចាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាតកតងទៅនឹងសេចក្តីរាយការណ៍នៃការរីករាលដាលនៃជំងឺ Covid-19 វិញចាអ្នកជំងឺ Covid-19 ចំនួន13អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់បានកើនឡើងដល់2431អ្នកហើយគិតត្រឹមថ្ងៃទី6ខែតុលានេះចំពោះករណីឆ្លងថ្មីវិញមានចំនួន221អ្នកក្នុងនោះ9អ្នកជាករណីនាំចូលពីក្រៅប្រទេសគិតត្រឹមព្រឹកថ្ងៃទី6ខែតុលានេះកម្ពុជាមានអ្នកកើតជំងឺ Covid-19 ជាង113,000អ្នកក្នុងនោះអ្នកជាសះស្បើយមានជាង105,000អ្នកចំពោះតួលេខចាក់វ៉ាក់សាំងវិញគឺគិតត្រឹមថ្ងៃទី5ខែតុលាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋគ្រប់អាយុបានជិតសម្រេចផែនការ 100% ហើយក្នុងចំណោមប្រជាពលរដ្ឋអាយុ18ឆ្នាំឡើងទៅដែលត្រូវចាក់10លានអ្នកចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី6ឆ្នាំទៅ17ឆ្នាំវិញក្រសួងបញ្ជាក់ថាចាក់វ៉ាក់សាំងបានជិត 92% ហើយក្នុងចំណោមអ្នកដែលត្រូវចាក់សរុបជិត4លានអ្នកបន្ទាប់បីជារដ្ឋាភិបាលចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 កាន់តែជិតសម្រេចផែនការ 100% យ៉ាងនេះក្តីក៏លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែព្រួយបារម្ភខ្លាចការផ្ទុះឆ្លងរាតត្បាតជំងឺ Covid-19 ខ្លាំងនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌនេះដែរលោកហ៊ុនសែនបានផ្ញើសារនៅក្នុងទំព័រ Facebook របស់លោកនៅថ្ងៃទី6ខែតុលានេះថាដោយលោកបានអំពាវនាវទៅប្រជាពលរដ្ឋទាំងអស់ត្រូវអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលឲ្យប្រកាន់ខ្ជាប់ខ្ជួនដើម្បីបង្ការកុំឲ្យឆ្លងជំងឺរលាកផ្លូវដង្ហើមប្រភេទថ្មីនេះមេដឹកនាំរបបឯកបកអះអាងទៀតថាលោកកំពុងតាមដានរឿងនេះយ៉ាងយកចិត្តទុកដាក់និងបានបញ្ជាទៅអញ្ញាធិការខេត្តនៅទូទាំងប្រទេសឲ្យណែនាំទៅដល់ប្រជាពលរដ្ឋឲ្យប្រើជីវិតតាមគន្លងថ្មីដោយអនុវត្តវិធានសុខាភិបាលឲ្យបានត្រឹមត្រូវនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌនេះលោកហ៊ុនសែនបញ្ជាក់ថាប្រសិនបើស្ថានភាពរាតត្បាតជំងឺ Covid-19 បានធូរស្រាលក្រោយពេលចប់ពិធីបុណ្យភ្ជុំបិណ្ឌលោកនឹងប្រកាសបើកប្រទេសឡើងវិញដើម្បីឲ្យប្រជាពលរដ្ឋនិងអ្នកទេសចរអន្តរជាតិដើរលេងកម្សាន្តនៅកម្ពុជាដើម្បីស្ដារសេដ្ឋកិច្ចឡើងវិញចាលោកនាងជាទីមេត្រីចាតកតងទៅនឹងរឿងការរីករាលដាលនៃជំងឺ Covid-19 នេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលប្រហែលជាអាងខ្លាំងទៅលើវាក់សាំងចិនកំពុងបើកឲ្យប្រជាពលរដ្ឋជួបជុំគ្នាយ៉ាងពពាក់ពពូននៅតាមរមណីយដ្ឋាននានានៅក្នុងរដូវបុណ្យភ្ជុំបិណ្ឌនេះតើនេះអាចជាការប្រថុយប្រឋានអាយុជីវិតប្រជាពលរដ្ឋពេកដែរឬទេចាសសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្ទាល់មួយរបស់អ្នករាយការណ៍ព័ត៌មានរបស់យើងគឺលោកមួងណារ៉េតអំពីរឿងនេះហើយនឹងការវិវត្តចុងក្រោយនៃប្រសិទ្ធភាពវាក់សាំងមកការជំងឺ Covid-19 ព្រមទាំងករណីឆ្លងពេញបនល្បែងកាស៊ីណូអនឡាញនៅខេត្តប្រសេះនៅពេលបន្តិចទៀតនេះចា
ចាលោកនាងកញ្ញាប្រិមមអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាតតតងទៅនឹងសេចក្តីរាយការណ៍អំពីស្ថានភាពក្រុមគ្រួសារអ្នកជាប់ឃុំដែលជាមន្ត្រីសកម្មជនគណៈបកប្រឆាំងនៅវិញគឺសាច់ញាតិសកម្មជនបកប្រឆាំងប្រមាណជាដប់នាក់បានទៅជួបសួរសុខទុក្ខក្រុមគ្រួសាររបស់ពួកគាត់នៅឯពន្ធនាគារនៅថ្ងៃទី6តុលានេះដែលជាថ្ងៃពិធីបុណ្យភ្ជុំធំចា មន្ត្រីសង្គមស៊ីវិលបានស្វាគមន៍ចំពោះការអនុញ្ញាតឲ្យអ្នកជាប់ឃុំទៅជួបជុំជាមួយក្រុមគ្រួសាររបស់ពួកគាត់ប៉ុន្តែស្នើឲ្យមានការបើកដូចនេះជារហូតទៅចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានអំពីរឿងនេះសាច់ញាតិសមាជិកបកប្រឆាំងនៃកំពង់ជាប់ឃុំមានឱកាសជួបសួរសុខទុក្ខគ្រួសារជាថ្មីឡើងវិញបន្ទាប់ពីខកខានអស់រយៈពេលច្រើនខែមកនេះដែលសារទៅការឆ្លងរាលដាលជំងឺកូវីដ-19 ដំណាងក្រុមស្ត្រីថ្ងៃសុខនឹងជាប្រពន្ធរបស់មន្ត្រីបពបញ្ឆាងលោកកកគំភាគឺលោកស្រីព្រំចន្ទថាប្រាប់វិសុអាស៊ីសេរីក្រោយពេលសួរសុខទុក្ខប្តីថាលោកស្រីនឹងសាច់ញាតិសកម្មជនដទៃទៀតមានអារម្មណ៍ត្រេកអររហូតដល់ស្រក់ទឹកភ្នែកព្រោះខានឃើញមុខគ្រួសាររយៈពេលច្រើនខែមកហើយប៉ុន្តែលោកស្រីបញ្ជាក់ថាការជួបសន្ទនាគ្នានោះមានរយៈពេលខ្លីប៉ុណ្ណោះពលគឺម្នាក់មិនដល់10នាទីផងព្រោះសាច់ញាតិរបស់អ្នកជាប់
ពេលមកជួបអញ្ចឹងកូនប្រពន្ធជួបអញ្ចឹងគាត់ខាងក្នុងអខ្លាំងនិយាយទៅមករំភើបជើងដើរស្ងាត់អត់ដីលង្ហាប់អ្នកខ្លះគាត់មានការលោតប្រឆេងចាគាត់អខ្លាំងមែនតើហ្មងចាដូចថាធម្មតាអូនអើយខ្ញុំយើងផកជួបជុំគ្រួសារដល់ពេលឥឡូវបាក់បែកគ្រួសារសួរថាបាត់កន្ទោលមនុស្សម្នាក់សួរថាយ៉ាងម៉េចដែរបើខ្ញុំបាត់ដល់ទៅពីលោកស្រីព្រមចន្ទថាឲ្យដឹងទៀតថាពួកលោកស្រីប្រមាណ10គ្រួសារបានស្រាក់គ្នាធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់ដូចជាការីនំប៉័ងនិងនំបញ្ចុកព្រមទាំងនំអន្សមខ្លះផងដើម្បីជូនគ្រួសារដែលកំពុងជាប់គុំក្នុងពន្ធនាគារព្រៃសរលោកស្រីបញ្ជាក់ថាម្ហូបអាហារនិងចំណីទាំងនេះត្រូវបានប្រគល់ទៅដល់ដៃគ្រួសាររបស់ពួកគាត់អស់ហើយដោយឡែកពន្ធនាគារមាត់ឃ្មុំនៅក្នុងខេត្តត្បូងឃ្មុំឯនោះវិញអាជ្ញាធរពន្ធនាគារក៏បានបើកឲ្យសាច់ញាតិបានជួបសួរសុខទុក្ខគ្រួសារដែលកំពុងជាប់គុំដែរប្រពន្ធរបស់មន្ត្រីបកប្រឆាំងលោកម៉ក់សំអានគឺលោកស្រីពុយចាន់លីឲ្យដឹងថាលោកស្រីនិងគ្រួសារសកម្មជនមួយចំនួនទៀតមិនបានចូលទៅជួបក្រុមគ្រួសារនោះទេទោះជាខាងពន្ធនាគារបើកឲ្យចូលសួរសុខទុក្ខក៏ដោយពីព្រោះមានមនុស្សច្រើនពេកលោកស្រីបញ្ជាក់ថាពួកលោកស្រីបានត្រឹមតែផ្ញើម្ហូបអាហារខ្លះឲ្យប្តីហើយម្ហូបអាហារទាំងនោះទៀតសោតក៏មិនមានអ្វីពិសេសដែរពីព្រោះពួកលោកស្រីកំពុងមានជីវភាពខ្វះខាតខ្ញុំទិញត្រីគេត្រីឆ្លងណាបងខ្ញុំអាំងឲ្យឆ្អិនស្រាប់ហើយមានសាច់ជៀននឹងឲ្យវាឆ្អិនស្រាប់អញ្ចឹងណាបងមានតែប៉ុណ្្នឹងឯងបងអត់មានអីច្រើនទេនិយាយទៅបងពួកខ្ញុំខ្វះខាតពេកណាបងចន្លោះឲ្យពួកខ្ញុំមានតែប៉ុណ្្នឹងទៅចាក្នុងលិខិតចុះថ្ងៃទី2ខែតុលាអគ្គនាយកដ្ឋានពន្ធនាគារបានអនុញ្ញាតឲ្យសាច់ញាតិអាចមកជួបសួរសុខទុក្ខព្រមទាំងផ្ដល់ម្ហូបអាហារនិងសម្ភារៈផ្សេងផ្សេងដល់គ្រួសារដែលកំពុងជាប់ឃុំនៅមណ្ឌលអប់រំកែប្រែនិងពន្ធនាគាររាជធានីខេត្តតែស្ថិតក្នុងតំបន់ហានិភ័យទាបក្នុងឱកាសបុណ្យភ្ជុំបិណ្ឌប៉ុន្តែសម្រាប់តំបន់ដែលមានហានិភ័យខ្ពស់ខាងពន្ធនាគារអនុញ្ញាតឲ្យតែផ្ញើម្ហូបអាហារនិងសម្ភារៈតែប៉ុណ្ណោះដោយមិនអនុញ្ញាតឲ្យទៅជួបសួរសុខទុក្ខនោះទេវិសុអាស៊ីសេរីមិនអាចតាក់ទងអគ្គនាយករងនិងជាអ្នកណែនាំពាក្យអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃលោកនុតសាវណ្ណដើម្បីសាកសួររឿងនេះបន្ថែមទេនៅថ្ងៃទី6ខែតុលាដោយទូរស័ព្ទរបស់លោកមិនអាចតាក់ទងបានជុំវិញរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនេះសខាមានប្រសាសន៍ថាលោកស្វាគមន៍ចំពោះវិធានការរបស់អាជ្ញាធរពន្ធនាគារដែលអនុញ្ញាតឲ្យសាច់ញាតិអាចជួបសួរសុខទុក្ខជនជាប់ឃុំលោកបន្ថែមថាអាជ្ញាធរគួរតែយកឱកាសបន់ភ្ជុំបិណ្ឌនេះជាចំណុចចាប់ផ្ដើមនៃការអនុញ្ញាតឲ្យសាច់ញាតិបានចូលសួរសុខទុក្ខដល់អ្នកជាប់ឃុំដោយធម្មតាឡើងវិញបើសិនជាពន្ធនាគារអាចស្រួលការជួបនេះឲ្យបានជាញឹកញាប់ជាប្រក្រតីអានឹងជារឿងមួយដែលប្រសើរហើយតើជាសិទ្ធិសេរីភាពរបស់ជនជាប់ឃុំដែលគេនឹងអាចជួបតំណែងតំណងជាមួយក្រុមគ្រួសារគេបានដែរក្នុងរយៈពេលជាង2ឆ្នាំចុងក្រោយនេះរបបលោកហ៊ុនសែនបានចាប់ខ្លួនសកម្មជននយោបាយសិទ្ធិមនុស្សបដិថានិងសកម្មជនសង្គមដាក់ពន្ធនាគារជិត90នាក់ហើយភាគច្រើនអាជ្ញាធរចោទប្រកាន់អ្នកទាំងនោះពីបទរួមគំនិតក្បត់ញុះញង់និងប្រមាថថ្នាក់ដឹកនាំរដ្ឋាភិបាលប៉ុន្តែអាជ្ញាធរបានបដិសេធក្នុងការបង្ហាញភស្តុតាងរឹងមាំដើម្បីបញ្ជាក់ពីទោសកំហុសរបស់ពួកគេសាច់ញាតិមន្ត្រីសិទ្ធិមនុស្សនិងសហគមន៍អន្តរជាតិនៅតែទទូចដល់របបក្រុងភ្នំពេញឲ្យទម្លាក់ចោលបទចោទប្រកាន់និងដោះលែងសកម្មជនទាំងនោះវិញពីព្រោះពួកគេមិនបានប្រព្រឹត្តបទល្មើសអ្វីឡើយជាមួយគ្នានេះសហគមន៍ជាតិនិងអន្តរជាតិបន្តទាមទារឲ្យរបបដឹកនាំបច្ចុប្បន្នងាកមកគោរពសិទ្ធិពលរដ្ឋនិងអនុវត្តគោលការណ៍ប្រជាធិបតេយ្យស្របតាមរដ្ឋធម្មនុញ្ញដើម្បីឲ្យកម្ពុជាជៀសផុតពីការដាក់សម្ពាធឬទណ្ឌកម្មនានាពីអន្តរជាតិខ្ញុំបាទជាចំណាន Visual Society ពីរដ្ឋធានី Washingtonអ
នាងកញ្ញាប្រិយមិត្តស្ដាប់ជាទីមេត្រីចាវឈូអាស៊ីសេរីផ្សាយតាមរលកធារកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណចូលរនាងកញ្ញាប្រិមនស្ដាប់ជាទីមេត្រីចាតតងទៅនឹងសេចក្តីរាយការណ៍ពីប្រជាសហគមន៍ព្រៃឈើនៅឯខេត្តស្ទឹងត្រែងឯនេះវិញពួកគាត់ចំនួន5តំបន់ដែលមានសមាជិកជាង100នាក់បានត្រៀមធ្វើរបាយការណ៍ពុះស្ដារមួយជូនទៅអភិបាលខេត្តស្ទឹងត្រែងដែលទើបតែតែងតាំងតំណែងថ្មីដើម្បីរកមធ្យោបាយទប់ស្កាត់នឹងការពៀធនធានធម្មជាតិនិងបាត់ល្មើសព្រៃឈើដែលកំពុងកើតមានយ៉ាងពេញទំហឹងនៅក្នុងតំបន់សហគមន៍គ្រប់តំបន់និងដែនជម្រកសត្វព្រៃព្រៃឡង់នៅក្នុងខេត្តនេះចំណាយអភិបាលខេត្តស្ទឹងត្រែងថ្មីលោកស្វាយសំអៀងដែលបានបដិញ្ញាចាត់ថានឹងប្រឹងប្រែងទប់ស្កាត់បទល្មើសនឹងធនធានធម្មជាតិឲ្យមានប្រសិទ្ធភាពចាសសូមអញ្ជើញលោកលនាងស្ដាប់សេចក្តីរាយការណ៍មួយរបស់លោកសនច័ន្ទរដ្ឋាអំពីរឿងនេះមន្ត្រីសង្គមស៊ីវិលនិងបរិញ្ញាខេត្តស្ទឹងត្រែងបន្តអំពីមនីយឲ្យអភិបាលខេត្តដែលទើបតែងតាំងថ្មីគឺលោកស្វាយសំអៀងយកចិត្តទុកដាក់ទប់ស្កាត់បទល្មើសព្រៃឈើជាអធិភាពលោកបំបត្តិអំពើពុករលួយនៅក្នុងបទល្មើសព្រៃឈើនិងមិនឈប់ការធ្វើលិខិតកង្កាបេធ្លីនៅក្នុងតំបន់ព្រៃសាធារណៈរបស់រដ្ឋជាដើមពួកគេមើលឃើញថាពិបាកខិតមុលមុនខ្វះចន្លោះច្រាំងក្នុងការបង្ក្រាបបទល្មើសព្រៃឈើនិងសកម្មភាពកាប់ទន្ទ្រានដីព្រៃមកធ្វើជាកម្មសិទ្ធិបុគ្គលសមាជិកសហគមន៍ព្រៃឡង់ខេត្តស្ទឹងត្រែងលោកគង្រីប្រាវិទ្យាអាស៊ីសេរីនៅថ្ងៃទី6ខែតុលាថាសកម្មភាពកាប់ឈើនិងទន្ទ្រានព្រៃយកដីធ្វើជាសម្បត្តិបុគ្គលនៅក្នុងរដូវបុណ្យភ្ជុំកាន់តែមានច្រើនហើយការបង្ក្រាបនៅមានតិចតួចនៅឡើយលោកសង្កេតឃើញថាបច្ចុប្បន្នមានសកម្មភាពឈូសឆាយព្រៃទ្រង់ទ្រីធំនៅចំណុចវាលពោនិងភូមិតោនៅក្នុងដែនព្រៃឡង់ខេត្តស្ទឹងត្រែងរាប់រយតានៅមិនទាន់ឃើញអាជ្ញាធរចូលទប់ស្កាត់នៅឡើយទេបើទោះបីជាពលរដ្ឋបានផ្ដល់ព័ត៌មាននេះជាច្រើនលើមហាក្តីលោកបានថែមថាសកម្មភាពកាប់ឈើមានដំណ័យនៅកាលមានច្រើននៅក្នុងតំបន់ព្រៃសហគមន៍ចំនួន5នៅជាប់ដែនចម្រោសព្រៃឡង់ខេត្តស្ទឹងត្រែងក៏គ្មានការបង្ក្រាបដែរបណ្ដាញទាំងអស់គ្នានឹងដើម្បីរៀបចំដាក់សំណើគ្រប់ចូលអភិបាលខេត្តដើម្បីឲ្យគាត់មានវិធានការទប់ស្កាត់ពីប្រព័ន្ធល្មើសព្រៃឈើការឈូសឆាយនិងការកាប់ចិញ្ចូនទីចេញពីព្រៃឡង់នឹងវាចេះតែកើនឡើងយប់ឡើងក៏កាប់ទន្ទ្រានយកដីថ្ងៃឡើងផែឈើខ្លះអីខ្លះដាក់ចិញ្ចូនមកញ៉ែពួកខ្ញុំបានរៀបចំគម្រោងមួយទៅជួបពួកគាត់ហើយសមាជិកសហគមន៍ការពារព្រៃឡង់ម្នាក់ទៀតក្លុកខេងឃូចង់ឃើញអភិបាលខេត្តថ្មីជិញកណ្ដាប់ដៃដែកបង្ក្រាបល្មើសព្រៃឈើឲ្យមានប្រសិទ្ធភាពយូរអង្វែងលោកសង្កេតឃើញថាកន្លងទៅសមាជិកចុះបង្ក្រាបបទល្មើសព្រៃឈើម្ដងម្កាលដោយបានដាក់ពាក្យបណ្ដឹងទៅតុលាការដើម្បីស្វែងរកជនល្មើសមកផ្ដន្ទាទោសតាមច្បាប់ទេដែលជាហេតុធ្វើឲ្យជនល្មើសមិនរៀងចាលកាលពីថ្ងៃទី4ខែតុលាក្នុងពេលប្រកាសមុខតំណែងលោកស្វាយសំអៀងជាអភិបាលខេត្តស្ទឹងត្រែងថ្មីលោកបានបដិញ្ញាចិត្តថានឹងប្រឹងប្រែងទប់ស្កាត់បទល្មើសធនធានធម្មជាតិឲ្យមានប្រសិទ្ធភាពឆ្លើយតបរឿងនេះអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងលោកម៉ែនគង់បានប្រាប់វិទ្យុអេស៊ីសេរីថាអភិបាលខេត្តចាស់និងអភិបាលខេត្តថ្មីសតមានឆន្ទៈមមត់ទប់ស្កាត់បលល្មើសធនធានធម្មជាតិគ្រប់ប្រភេទដែលស្ថិតក្នុងភូមិសាស្ត្រខេត្តស្ទឹងត្រែងលោកបញ្ជាក់ថាការទប់ស្កាត់និងការអនុវត្តច្បាប់ចំពោះបលល្មើសធនធានធម្មជាតិបានអនុវត្តជាបន្តបន្ទាប់ប៉ុន្តែនៅតែមានជនមួយចំនួនលួចប្រព្រឹត្តបលល្មើសនៅពេលគ្មានសមត្ថកិច្ចក្នុងគោលការណ៍ថ្មីរបស់ឯកឧត្តមអភិបាលខេត្តក៏ដូចជាឯកឧត្តមអភិបាលខេត្តណាគឺមានឆន្ទៈមមត់នៅក្នុងការទប់ស្កាត់បលល្មើសធនធានធម្មជាតិគ្រប់ប្រភេទខេត្តស្ទឹងត្រែងសូមអរគុណចំពោះបងប្អូនជាប្រវត្តិតែងតែលើកឡើងស្ថានភាពនឹងផ្ដល់ព័ត៌មានមកដល់ក្រុមអ្នកធម្មសន្តិភាពដើម្បីអនុវត្តវិធានការបាទជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមអាន6ខេត្តស្ទឹងត្រែងលោកប៊ីវនីមើលឃើញថាសកម្មភាពបំផ្លិចបំផ្លាញព្រៃឈើគឺជាជំងឺមហារីកក្នុងសង្គមធ្ងន់ធ្ងរដែលកើតមានឡើងដដែលដដែលដោយគ្មានយន្តការទប់ស្កាត់ឲ្យមានប្រសិទ្ធភាពយូរអង្វែងទេលោកថាកន្លងទៅប្រព័ន្ធប្រទេសឃើញសកម្មភាពកាប់ឈើទ្រង់ទ្រាយធំខុសច្បាប់ហើយរៀបការអនុញ្ញាតចុះទប់ស្កាត់ក៏ប៉ុន្តែភិជ្ជរាអាញាធរគ្រាន់តែពីនិនរួចហើយក៏ស្ងាត់ទៅវិញដោយបំបានស្រាវជ្រាវចាប់ជនល្មើសមកផ្ដន្ទាទោសតាមច្បាប់ហើយដកហូតដីព្រៃមកជាសមរដ្ឋវិញនោះទេយើងសង្ឃឹមថាអភិបាលខេត្តថ្មីគាត់នឹងធ្វើការទប់ស្កាត់បានចំពោះតាកតងហើយនឹងដកហូតយកដីព្រៃដែលទន្ទ្រានដែលកាប់បំផ្លាញនឹងដូចអ្វីដែលគាត់បានធ្វើនៅខេត្តមណ្ឌលគិរីគាត់បានសហការជាមួយនឹងអាជ្ញាធរថ្នាក់ជាតិជាមួយនឹងគណៈកម្មការទប់ស្កាត់បទល្មើសព្រៃឈើអីចោះធ្វើការងារហើយមានមន្ត្រីពាក់ព័ន្ធមួយចំនួនត្រូវបានអនុវត្តច្បាប់ត្រូវបានប្រាជ្ញាជានាយកកោហើយអ្នកផ្សេងទៀតទោះបីជាមិនបានជាប់ឃុំឃាំងប៉ុន្តែត្រូវបានគេចខ្លួនគេចអីចឹងទៅផ្សេងទៀតត្រូវបានដកតំណែងអីចឹងទៅនឹងហើយដែលយើងចង់ឃើញអញ្ចឹង
មន្ត្រីសង្គមសិលរំនេះបន្ថែមថាបើទោះបីជាបរិវត្តមានផលតាមជាច្រើនរួមមានវីដេអូនិងរូបថតជាដើមបង្ហាញពីសកម្មភាពកាប់ឈើខុសច្បាប់ក៏ដោយក៏មន្ត្រីជំនាញនិងសមាជិកមិនយកចិត្តទុកដាក់ដោះស្រាយដែរលោកថាអ្នកប្រព្រឹត្តបទល្មើសព្រៃឈើខ្លះមានជាប់ពាក់ព័ន្ធបុគ្គលមានលុយមានអំណាចសមាជិកនិងមន្ត្រីបរិស្ថានមួយចំនួនដែលចូលដៃចូលជើងឈូសឆាយទៅរឿងដីព្រៃធ្វើជាកម្មសិនកំពុងកើតមានបែបអនាធបត័យដែលទាមទារឲ្យអភិបាលខេត្តថ្មីត្រូវបំបែកសំណុំរឿងនេះស្របតាមគោលនយោបាយរបស់រដ្ឋាភិបាលខ្ញុំសនចាររថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចាលូននាងកញ្ញាប្រិយមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអេស៊ីសេរីទាំងអស់ជាទីមេត្រីចាលូននាងកំពុងស្ដាប់និងទស្សនាការផ្សាយរបស់វិទ្យុអេស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិប្រាប់ប្រជាពលរដ្ឋថាមេដឹកនាំរបបឯកបកលោកហ៊ុនសែនត្រៀមវិច្ចលុយពុករលួយរាប់ពាន់លានដុល្លាររត់ចោលស្រុកការចោទប្រកាន់នេះគឺក្រោយពេលដែលសារព័ត៌មាន The Guardian របស់អង់គ្លេសបានចុះផ្សាយថាលោកហ៊ុនសែនជាមេដឹកនាំម្នាក់ស្ថិតនៅក្នុងចំណោមមេដឹកនាំប្រទេសផ្សេងទៀតដែលបានចំណាយលុយរាប់ពាន់លានដុល្លារទិញសញ្ជាតិទិញលិខិតឆ្លងដែនពីប្រទេសមួយនៅប្រទេសនៅទ្វីបអឺរ៉ុបគឺប្រទេសស៊ីបយ៉ាងណាក៏ដោយលោកហ៊ុនសែនប្រកាសកែរដ្ឋធម្មនុញ្ញកំណត់ឲ្យប្រធានព្រឹទ្ធសភាប្រធានរដ្ឋសភានាយករដ្ឋមន្ត្រីនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញមានសញ្ជាតិខ្មែរតែមួយចាប់ពីរដ្ឋធានី Washington លោកសេចបណ្ឌិតរាយការណ៍ព័ត៌មាននេះលោកសំរងស៊ីអំពាវនាវដល់ប្រជាពលរដ្ឋឲ្យត្រៀមខ្លួនរៀបចំប្រទេសកម្ពុជាឡើងវិញដើម្បីឲ្យប្រជារាស្ត្រខ្មែរស្គាល់នៅលទ្ធិប្រជាធិបតេយ្យពិតប្រាកដដើម្បីទទួលបានសេរីភាពយុត្តិធម៌និងភាពរុងរឿងកាន់តែឆាប់កាន់តែល្អសាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិចោទប្រកាន់មេដឹកនាំរបបឯកបកលោកហ៊ុនសែនថាប្រងបោះបង់ប្រទេសជាតិចោលបន្ទាប់ពីបានបំផ្លាញប្រទេសនិងធ្វើបាបប្រទេសរាប់សិបឆ្នាំមកហើយការចោទប្រកាន់នេះក្រោយពេលដែលសារព័ត៌មាន The Guardian និង Washington Post បានផ្សព្វផ្សាយអត្ថបទស៊ើបអង្កេតមួយរបស់ខ្លួនដែលមានឈ្មោះថា The Panama Paper បានរកឃើញថាលោកហ៊ុនសែនជាមេដឹកនាំម្នាក់ស្ថិតនៅក្នុងចំណោមមេដឹកនាំប្រទេសផ្សេងទៀតដែលបានចំណាយលុយរាប់លានដុល្លារទិញសញ្ជាតិនិងលិខិតឆ្លងដែនពីប្រទេសមួយនៅទ្វីបអឺរ៉ុបគឺប្រទេសស៊ីបអត្ថបទស៊ើបអង្កេតនេះបាយតាមការស្រាវជ្រាវបែបស៊ើបអង្កេតរួមគ្នាដ៏ធំមួយរយៈពេលជាង2ឆ្នាំទៅលើឯកសារជិត12លានឯកសារដោយដាក់ឈ្មោះថា The Pandora Paper របស់ក្រុមអ្នកសារព័ត៌មានអន្តរជាតិជាង600នាក់មកពីស្ថាប័នព័ត៌មានល្បីៗនៅលើពិភពលោកដូចជាកាសែត The Washington Post, BBC និងសារព័ត៌មាន The Guardian នេះជាដើមជុំវិញការរកឃើញនេះលោកហ៊ុនសែនបានប្រតិកម្មតបដោយបញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពលោកកើតរិទ្ធសិក្សារៀបចំធ្វើសេចក្តីព្រាងច្បាប់វិសោធនកម្មរដ្ឋធម្មនុញ្ញកំណត់ឲ្យប្រធានព្រឹទ្ធសភាប្រធានរដ្ឋសភាប្រធានក្រុមប្រឹក្សាធម្មនុញ្ញនិងនាយករដ្ឋមន្ត្រីមានសញ្ជាតិខ្មែរតែមួយលោកហ៊ុនសែនបានឆ្លើយតបបែបចំចំទៅនឹងការរកឃើញនេះប៉ុន្តែលោកឌឺដងទៅអ្នកនយោបាយមានសេចក្តី២ដែលតំណងបញ្ឈឺទៅលោកសំរងស៊ីថាបើលេងកុំខឹងបើខឹងកុំលេងព្រោះទ្វាត្រូវបានបិទជារៀងរហូតហើយសម្រាប់ពួកសេចក្តី២ដែលប៉ុនប៉ងកាន់តំណែងកំពូលជាពិសេសតំណែងនាយករដ្ឋមន្ត្រីប៉ុន្មាននាទីក្រោយពីលោកហ៊ុនសែនប្រកាសបែបនេះមន្ត្រីថ្នាក់ក្រោមរបស់លោកហ៊ុនសែនរាប់ទាំងកូនកូនរបស់លោកហ៊ុនសែនផងបាននាំគ្នាប្រកាសគាំទ្រកូនប្រុសច្បងលោកហ៊ុនសែនគឺលោកហ៊ុនម៉ាណែតបានសរសេរនៅលើទំព័រ Facebook លោកថាធ្វើជាមេដឹកនាំជាតិត្រូវហ៊ានលះបង់អ្វីទាំងអស់កុំថាឡើយត្រឹមសេចក្តីប្រទេសបើមានជាងនេះទៅទៀតកូនប្រុសពៅរបស់លោកហ៊ុនសែនគឺលោកហ៊ុនម៉ានីបានផ្ញើសារជាសម្លេងប្រាប់ទៅក្រមចលនាយុវជនឲ្យចូលរួមគាំទ្រការកំណត់ឲ្យប្រធានព្រឹទ្ធសភាប្រធានរដ្ឋសភានិងនាយករដ្ឋមន្ត្រីមានសញ្ជាតិខ្មែរតែមួយលោកហ៊ុនម៉ាណីបានចោទប្រកាន់ថាបញ្ហាទាំងនេះគឺកើតឡើងពីលោកសំរងស៊ីចំណុចនេះគឺយើងបានក្តាប់ហើយជ្រាបបានហើយថាវាចេញមកពីមូលដ្ឋាននៃជនក្បត់ជាតិខ្មែរលក់ក្បាលឲ្យបរទេសសំរងស៊ីគឺបានចោទប្រកាន់ប្រមុខរដ្ឋាភិបាលរបស់យើងថាមានសញ្ជាតិសៃប្រសទន្ទឹមគ្នានេះដែររដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពលោកការិតបានចេញសេចក្តីប្រកាសព័ត៌មានគាំទ្រលោកហ៊ុនសែនដោយលើកឡើងថាប្រធានស្ថាប័នកម្ពុជារបស់ជាតិទាំង4តម្រូវឲ្យមានសញ្ជាតិខ្មែរតែមួយគឺជាការធានាទាំងផ្លូវច្បាប់និងនយោបាយឲ្យអ៊ីស្រាអែលជនទាំងនេះមានភាពស្មោះត្រង់ចំពោះជាតិមាតុភូមិ
តំកល់ផលប្រយោជន៍ជាតិជាធំនិងប្រឆាំងការជ្រៀតជ្រែកពីខាងក្រៅចូលកិច្ចការផ្ទៃក្នុងរបស់ជាតិទោះយ៉ាងណាអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកអេងឆៃអៀងក៏បានសរសេរនៅលើ Facebook របស់លោកដែរដោយបានជំរុញឲ្យធ្វើច្បាប់ដាក់ទាំង5មហាក្សត្រសមាជិកព្រឹទ្ធសភារដ្ឋសភានិងសមាជិកគណៈរដ្ឋមន្ត្រីទាំងមូលឲ្យមានសញ្ជាតិខ្មែរតែមួយគត់នោះល្អមែនទែនរីឯអ្នកវិភាគនយោបាយបណ្ឌិតសេងសេរីសង្កេតឃើញថាគម្រោងការកែច្បាប់នេះកើតឡើងពីការឆ្លើយឆ្លងរវាងលោកសំរងស៊ីនិងលោកហ៊ុនសែនតាមបណ្ដាញសង្គម Facebook លោកយល់ថាការកំណត់ឲ្យមេដឹកនាំស្ថាប័នជាតិមានសញ្ជាតិខ្មែរតែមួយក៏អាចផ្ដល់ផលល្អដល់ជាតិនាពេលខាងមុខដែរលោកក៏ជំរុញឲ្យមានការធ្វើច្បាប់ការពីមុខមាត់មេដឹកនាំកំពូលកំពូលពេលដែលអស់អំណាចផងដែរទោះយ៉ាងណាលោកបណ្ឌិតសេងសេរីយល់ថាបើមានច្បាប់កំណត់សញ្ជាតិមែននោះគឺលោកហ៊ុនសែនអាចនឹងត្រូវជាប់អន្ទាក់ដែលខ្លួនដាក់នោះទៅវិញទេប្រសិនមានការរកឃើញថាលោកហ៊ុនសែនមានសញ្ជាតិលើសពីមួយបែបនោះការជំរុញឲ្យមានការបង្កើតច្បាប់នេះគឺវាជាហានិភ័យខ្ពស់ណាស់សម្រាប់សម្ដេចហ៊ុនសែនណាព្រោះនៅពេលដែលគេរកឃើញថាគាត់មានសញ្ជាតិពីរហើយកំឡុងពេលដែលគាត់កំពុងតែជំរុញច្បាប់នេះគឺមានន័យថាទី1គាត់មានភាពអាម៉ាស់ខ្ពស់ទី2បើសិនជាច្បាប់នេះចេញគឺគាត់ប្រឈមទៅនឹងការលាលែងចេញពីតំណែងដោយសារច្បាប់ហ្នឹងមិនអនុញ្ញាតឲ្យនាយករដ្ឋមន្ត្រីប្រធានសភាប្រធានក្រុមប្រឹក្សារដ្ឋធម្មនុញ្ញមានសញ្ជាតិពីរជុំវិញការលាតត្រដាងនៃការរកឃើញករណីលោកហ៊ុនសែនទិញសញ្ជាតិនិងលិខិតឆ្លងដែនពីប្រទេសស៊ីបនោះរដ្ឋមន្ត្រីក្រសួងការបរទេសលោកប្រាក់សខុននិងក្រសួងយុទ្ធភ័ពបានផ្ញើលិខិតផ្លូវការនៅថ្ងៃទី6ខែតុលាទៅរដ្ឋាភិបាលនៃប្រទេសស៊ីបដោយសុំកិច្ចសហការស្រាវជ្រាវបញ្ជាក់ការពិតជុំវិញការចោទប្រកាន់ថាលោកហ៊ុនសែនមានលិខិតឆ្លងដែនប្រទេសស៊ីបរីឯក្រុមមេធាវីនៃរដ្ឋាភិបាលលោកហ៊ុនសែនក៏បានចេញលិខិតប្រមានប្តឹងនិងទាមទារទៅសារព័ត៌មាន The Guardian ឲ្យកែសម្រួលអត្ថបទរបស់ខ្លួនជាបន្ទាន់ទោះយ៉ាងណាក៏ឡងទៅសារព័ត៌មានអន្តរជាតិធំៗក៏ធ្លាប់បានចុះផ្សាយដែរពីករណីមន្ត្រីធំៗនិងសាច់ញាតិលោកហ៊ុនសែនទិញសញ្ជាតិពីប្រទេសស៊ីបអ្នកទាំងនោះរួមមានក្មួយស្រីលោកហ៊ុនសែនគឺលោកស្រីហ៊ុនកំលេងនិងស្វាមីរបស់នាងគឺលោកណេតសាវឿនដែលជាអគ្គស្នងការនគរបាលជាតិលោកអូនពាន់មនីរតន៍រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរួមនឹងមនុស្សចំនួន8នាក់ផ្សេងទៀតដែលជាមន្ត្រីឬក៏អ្នកដែលមានទំនាក់ទំនងយ៉ាងជិតដិតជាមួយរបបក្រុងភ្នំពេញខ្ញុំបាទសេកបណ្ឌិតវុទ្ធុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចូលនៅថ្ងៃកញ្ញាព្រឹកមិញស្ដាប់ជាទីមេត្រីចាតតងតនឹងប្រតិកម្មដ៏គួរឲ្យភ្ញាក់ផ្អើលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានចេញបញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងយុតិធម៌រៀបចំស្នើវិសោធនកម្មរដ្ឋធម្មនុញ្ញដែលតម្រូវឲ្យមានដឹកនាំកម្ពុជាចាដែលមានសញ្ជាតិខ្មែរតែមួយនោះក្រោយពីសារព័ត៌មានបរទេសលាតត្រដាងថាលោកបានទិញលិខិតឆ្លងដែនឬសញ្ជាតិប្រទេសស៊ីបចាយើងនឹងមានសេចក្តីរាយការណ៍និងមានបទសម្ភាសន៍មួយចាពីអ្នកស្រីសុជីវីដែលអ្នកស្រីនឹងឡើងមកជម្រាបជូនលោកនាងថាតើនៅពេលបន្តិចទៀតនេះអ្នកស្រីសុជីវីនឹងមានបទសម្ភាសន៍នោះផ្ដោតសំខាន់ទៅលើបញ្ហាអីចានាងខ្ញុំសូមជម្រាបសួរអ្នកស្រីសុជីវីចាចាជម្រាបសួរសំណងជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុអាស៊ីស្រីទាំងអស់ផងចាចាអ្នកស្រីនៅក្នុងថ្ងៃនេះតកតងទៅនឹងប្រតិកម្មហើយនឹងសេចក្តីរាយការណ៍ដោយដែលលោកសីមដិតបានជម្រាបជូនលោករនាងអំបញ្ញមិញមុននេះបន្តិចហ្នឹងថាតើអ្នកស្រីសុជីវីនៅខាងផ្នែកបទសម្ភាសដែលអ្នកស្រីនឹងលើកយកបញ្ហានេះមកជជែកវែងនេះថាតើច្បិចយកចំណុចសំខាន់ឬក៏មានជ្រុងអ្វីទៀតដែលយកមកសម្ភាសហើយជម្រាបជូនលោករនាងនៅពេលបន្តិចទៀតនោះចាចាអរគុណសំណងនេះខ្ញុំមានសំណួរមួយចំនួននឹងសួរទៅអ្នកវិភាគនៅក្នុងកិច្ចសម្ភាសហ្នឹងហើយសំណួររបស់នាងខ្ញុំនឹងក៏ប្រហែលជាអាចឆ្លើយឬក៏អាចបកស្រាយចម្ងល់របស់លោកនាងដែលកំពុងតែតាមដានការផ្សាយរបស់វិទ្យុអេស៊ីសេរីនៅយុគនេះផងចាសសំណួរទាំងនោះរួមមានចាគឺថាតើកម្ពុជាដែលគ្រោងនឹងបង្កើតច្បាប់តម្រូវឲ្យមានសញ្ជាតិតែមួយសម្រាប់អ្នកដែលដឹកនាំកម្ពូលនៅក្នុងប្រទេសហ្នឹងថាតើវាមានផលចំណេញអីខ្លះហើយវាអាចនាំទៅឲ្យមានការខាត់បងអ្វីខ្លះចាំមួយវិញទៀតនោះថាតើហេតុអ្វីបានជាប្រញាប់ប្រញាល់បង្កើតឲ្យមានច្បាប់នេះនៅក្នុងពេលដែលកម្ពុជាកំពុងតែជួបវិបត្តិជំងឺ Covid-19 ហើយប្រជាពលរដ្ឋនឹង
ក៏ត្អូញត្អែរដែរថាពួកគេកំពុងតែជួបការលំបាកនៅក្នុងជីវភាពរស់នៅចា៎ហើយនេះខ្ញុំក៏មានសំណួរមួយទៀតចា៎តាក់ទងទៅនឹងវិស័យនយោបាយនៅកម្ពុជាវិញថាតើច្បាប់នេះនឹងមានផលប៉ះពាល់អីយ៉ាងម៉េចទៅដល់វិស័យនយោបាយចា៎នៅពេលដែលយើងដឹងហើយថាអ្នកនយោបាយភាគច្រើនហ្នឹងគឺគាត់មានសញ្ជាតិពីរចា៎ហើយក្នុងហ្នឹងក៏មានទាំងមេដឹកនាំគណៈបកប្រឆាំងធំជាងគេគឺគណៈបកសង្គ្រោះជាតិផងហ្នឹងចា៎ចាអរគុណច្រើនអ្នកស្រីសុជីវីចានៅពេលបន្តិចទៀតសូមលោកនាងនៅរងចាំទស្សនាកិច្ចពិភាក្សារបស់អ្នកស្រីជុំវិញបញ្ហានេះចាសូមអរគុណនិងជំរាបលាអ្នកស្រីត្រឹមប៉ុណ្្នេះសិនចាចាសូមអរគុណនៅថ្ងៃកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាក្រៅពីតាមដានកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីតាមបណ្ដាញសង្គម Facebook YouTube Telegram ចាលោកនាងក៏អាចតាមដានការផ្សាយរបស់យើងតាមរយៈបណ្ដាញសង្គម Instagram របស់វិទ្យុអាស៊ីសេរីតាមរយៈតំណភ្ជាប់ចាគឺ instagram.com/rfa ខ្មែរចាវិទ្យុអាស៊ីសេរីបន្តផ្សាយព័ត៌មានពិតទៅកាន់បងប្អូនតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដោយលោកនាងងាយស្រួលតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីគ្រប់ពេលវេលានិងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកនាងចាសូមអរគុណនៅថ្ងៃកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាតកតងទៅនឹងស្ថានភាពនៃការរីករាលដាលជំងឺ Covid-19 លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រហែលជាអាងខ្លាំងទៅលើវ៉ាក់សាំងចិនដែលកំពុងបើកឲ្យប្រជាពលរដ្ឋជួបជុំគ្នាយ៉ាងពពកពពូននៅតាមរមណីយដ្ឋាននានានៅក្នុងរដូវបុណ្យភ្ជុំនេះតើអាចមានការប្រថុយប្រឋានដល់អាយុជីវិតប្រជាពលរដ្ឋពេកដែរឬទេចំពោះរឿងនេះចាសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្ទាល់មួយរបស់លោកមួងណារ៉េតដែលលោកនឹងឡើងមកជម្រាបជូនលោកនាងអំពីការវិវត្តថ្មីនិងស្ថានភាពនៃការរីករាលដាលជំងឺ Covid-19 នៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌនិងស្ថានភាពនៅឯកាស៊ីណូបនលបែងនៅឯខេត្តបរសៃនោះនៅពេលបន្តិចទៀតនេះចាចង្ងាកមកសក្តីរាយការណ៍មួយទៀតពីខេត្តរតនគិរីឯនេះវិញកម្មករជាង 4,000 នាក់នៅឯខេត្តរតនគិរីត្អូញត្អែពីទុកលំបាកផ្នែកជីវភាពធ្ងន់ធ្ងរដោយសារតែក្រុមហ៊ុនហងអញ្ញាឡៃអណ្ដូងមាសរបស់វៀតណាមមិនបើកប្រាក់ឈ្នួលជូនពួកគាត់ទៅលេងស្រុកកំណើតនៅក្នុងឱកាសពិធីបុណ្យភ្ជុំធំនេះតំណាងកម្មករខកចិត្តចំពោះអាជ្ញាធរខេត្តនេះថាមិនជួយដោះស្រាយទុកកង្វល់របស់ប្រជាពលរដ្ឋទោះបីជាពួកគាត់បានដាក់លិខិតសុំឲ្យជួយអន្តរាគមន៍ជាច្រើនលើកច្រើនសារហើយក៏ដោយក្តីចាសសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍នេះរបស់អ្នកស្រីម៉ៅសុធីនីដូចតទៅតំណាងកម្មករបន្តអំពាវនាវអរដ្ឋាភិបាលអន្តរាគមន៍ជាបន្ទាន់មួយដើម្បីសម្រាលទុក្ខវេទនារបស់កម្មកររាប់ពាន់នាក់ដែលក្រុមហ៊ុនវៀតណាមឈ្មោះហ្វាងអាញ់អណ្ដូងមាសមិនបានគោរពកិច្ចសន្យាវិនិយោគដោយបំបានបើកប្រាក់ឈ្នួលឲ្យពួកគាត់ឲ្យបានគ្រប់ចំនួននៅរយៈពេល3ខែចុងក្រោយនេះជាតំណាងកម្មកលោកយិនជឹមប្រាប់វិទ្យុអសីស្រីនៅថ្ងៃទី6ខែតុលាថាក្រុមហ៊ុនធ្លាប់សន្យាថានឹងបើកប្រាក់ឈ្នួលឲ្យពួកគាត់មួយខែពេញអំឡុងខែកញ្ញាប៉ុន្តែរហូតមកដល់ថ្ងៃទី2ខែតុលាក្រុមហ៊ុនបើកប្រាក់ឈ្នួលឲ្យកម្មកលបានត្រឹមតែ7ថ្ងៃកន្លះប៉ុណ្ណោះចាបញ្ហានេះធ្វើឲ្យកម្មកលភ័យច្រើនគ្មានប្រាក់ទៅលេងស្រុកកំណើតនៅក្នុងថ្ងៃពិធីបុណ្យភ្ជុំបិណ្ឌលោកថាអាជ្ញាធរស្រុកនៅខេត្តធ្លាប់ចុះដោះស្រាយករណីនេះដែរក៏ប៉ុន្តែគ្មានបានផលនោះឡើយស្រុកនឹងអង្បារងខេត្តមកធ្វើអន្តរាគមន៍ម្ដងហើយតែគុកនៅតែក្រុមហ៊ុនมันមានដំណោះស្រាយអ្វីទៀតហើយក៏มันមានមន្ត្រីរាជការណាមកជួយធ្វើអន្តរាគមន៍ទៀតដែរហើយពួកខ្ញុំកាត់ទុកមានទុកលំបាកមែនទែនហើយមន្ត្រីរាជការនៅរដ្ឋអាក្រីมันមានដំណោះស្រាយទេគុកខិតជាគ្នាជាប្រព័ន្ធมันដោះស្រាយពួកយើងខ្ញុំទេជាតំណាងកម្មកររូបនេះបន្ថែមថាកម្មករភាគច្រើនធ្វើការដោយប្រើកម្លាំងពលកម្មដូចជាដាំជែកនិងស្វាយដោយទទួលបានប្រាក់ឈ្នួលចន្លោះចាប់ពី 27,000 រៀលទៅ 32,000 រៀលក្នុងមួយថ្ងៃចាស់លោកបន្តថាកន្លងទៅកម្មករធ្វើការក្រុមហ៊ុននេះមានជាង 7,000 នាក់ក៏ប៉ុន្តែដោយសារបញ្ហាបើកប្រាក់ឈ្នួលយឺតយ៉ាវនេះធ្វើឲ្យកម្មករខ្លះបង្ខំចិត្តឈប់ធ្វើការទាំងមិនទាន់បើកប្រាក់ឈ្នួលហើយវិលត្រឡប់ទៅស្រុកកំណើតវិញលោកថាបច្ចុប្បន្នក្រុមហ៊ុនដែលសតកម្មករខ្មែរជាង 4,000 នាក់ទេហើយក្នុងនោះមួយចំនួនរស់នៅក្នុងខេត្តកំពង់ចាមព្រៃវែងស្វាយរៀងមណ្ឌលគិរីរតនគិរីហើយនិងខេត្តកំពង់ធំជាដើម
ចាវជុស៊ីស្រីមិនទាន់អាចសុំការបំភ្លឺរឿងនេះពីអ្នកបកប្រែនឹងជាតំណាងក្រុមហ៊ុនវៀតណាមលោកថាច់ស៊ីថាបាននៅឡើយទេនៅថ្ងៃទី6ខែតុលាដែលទូរស័ព្ទហៅចុះជាច្រើនលើកតែគ្មានអ្នកទទួលចំណែកអ្នកនាំពាក្យសាលាខេត្តរតនគិរីលោកនាងសំអាតនិងប្រធានមន្ត្រីការងារខេត្តនេះលោកដូចចន្ទតោក៏មិនអាចតាក់ទងបានដែរជាប៉ុន្តែតំណាងក្រុមហ៊ុនវៀតណាមលោកថាច់ស៊ីថាធ្លាប់ប្រាប់បច្ចុប្បន្នអសីស្រីថាក្រុមហ៊ុនបើកប្រាក់ឈ្នួលកម្មករតាមរយៈមេការហើយថាបញ្ហានេះកម្មករនៅមិនទាន់បានផ្ដល់ព័ត៌មានឲ្យក្រុមហ៊ុនដឹងនៅឡើយលោកបញ្ជាក់ថាក្រុមហ៊ុននឹងពិនិត្យមើលករណីនេះឡើងវិញតើគាត់អត់មានទួររមកក្រុមហ៊ុនទៀតដល់ទទួលអត់បានទៅបានទទួលលុយអញ្ចឹងគាត់ទៅទួររពីក្រៅក្រុមហ៊ុនអត់ដឹងបើតែទួររចូលក្រុមហ៊ុនទៅទួររចូលក្រុមហ៊ុនថាអមេរិកថាគាត់ធ្វើឲ្យអមេរិកមួយណាហើយអមេរិកមួយណាបានបើកលុយអញ្ចឹងខាងក្រុមហ៊ុនទួររឃើញហើយចាកការពិខែសីហាឆ្នាំ2021តំណាងកម្មករ12នាក់បានផ្តិតមេដៃប្តឹងក្រុមហ៊ុនវៀតណាមហងអាញ់អដុងមាសទៅអាជ្ញាធរខេត្តរតនគិរីជាខ្លឹមសារពាក្យបណ្តឹងនោះចោទក្រុមហ៊ុនថាបានបើកប្រាក់ឈ្នួលមិនទៀងទាត់បំពានកិច្ចសន្យាជាមួយកម្មករហើយដែលធ្វើឲ្យកម្មករជួបការលំបាកខ្លាំងក្នុងអំឡុងពេលរាដាលនៃជំងឺ COVID-19ចាជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមអាត6ខេត្តរតនគិរីលោកដិនខនីចាត់ទុកទង្វើរបស់ក្រុមហ៊ុនដែលបានបំពេញកិច្ចសន្យាវិនិយោគនិងទាមទារអរថាភិបាលស៊ើបអង្កេតបញ្ហានេះឲ្យបានច្បាស់លាស់ដើម្បីផ្ដល់ដំណោះស្រាយសមរម្យជូនកម្មករចាលោកបញ្ជាក់ថាក្រុមហ៊ុនមិនទទួលខុសត្រូវករណីនេះរដ្ឋាភិបាលគួរតែមានវិធានការច្បាប់ទៅលើក្រុមហ៊ុនក្រុមហ៊ុនហងអញ្ញឡ័យគាត់មិនអាចទទួលខុសត្រូវក្នុងការបើកប្រាក់ខែជូនកម្មករទោះបីជាកម្មករខ្មែរក៏ដោយជាកម្មករជាតនាក៏ដោយរាជរដ្ឋាភិបាលគួរតែពិនិត្យតាមដានឡើងវិញជាមួយនឹងការអនុវត្តផែនការរបស់ក្រុមហ៊ុនហើយបើមិនជាក្រុមហ៊ុនគាត់មិនគ្រប់ទេរាជរដ្ឋាភិបាលគាត់គួរតែបញ្ចប់កិច្ចសន្យាសាមគ្គីជាមួយនឹងក្រុមហ៊ុនជាក្រុមហ៊ុនហងអញ្ញដងមាសរបស់វៀតណាមទទួលបានសិទ្ធិវិនិយោគដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋាភិបាលទំហំ72,000 ហិកតាតាំងពីឆ្នាំ2010ស្ថិតនៅក្នុងស្រុកកូនមុំនិងស្រុកលំផាត់ខេត្តរតនគិរីជាក្រុមហ៊ុននេះវិនិយោគដាំជេកអំបងលឿងនិងស្វាយឲ្យនាំយកទៅលក់នៅប្រទេសចិនជានាងខ្ញុំមកសុធានីវិទ្យុអសីស្រីប្រធានី Washingtonជាលោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីចាតតងទៅនឹងស្ថានភាពនៃការរីករាលដាលនៃជំងឺ COVID-19 នេះដែរចាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រហែលជាអាងខ្លាំងទៅលើវ៉ាក់សាំងចិនដែលកំពុងបើកឲ្យប្រជាពលរដ្ឋជួបជុំគ្នាយ៉ាងពពកពពូននៅតាមរមណីយដ្ឋាននានានៅក្នុងរដូវបុណ្យភ្ជុំបិណ្ឌនេះតើនេះអាចជាការប្រថុយប្រឋានអាយុជីវិតដល់ប្រជាពលរដ្ឋពេកដែរឬទេចាឥឡូវនេះយើងមានអ្នករាយការណ៍ព័ត៌មានរបស់យើងមួយរូបគឺលោកមួងណារ៉េតដែលលោកនឹងចូលខ្លួនមកបកស្រាយអំពីចម្ងល់នេះចាជំរាបសួរលោកមួងណារ៉េតចាបាទជំរាបសួរអ្នកស្រីខែសំណងហើយសូមជំរាបសួរលោកអ្នកនាងដែលកំពុងតាមដានទស្សនានិងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីជាទីមេត្រីបាទចាលោកមុងណារ៉េតដំបូងឡើយចង់ចាប់ផ្ដើមអំពីក្នុងរឿងស្ថានភាពនៃការរីករាលដាលនៃជំងឺ COVID-19 នឹងចង់ចាប់ផ្ដើមអំពីរឿងវ៉ាក់សាំងឃើញថាវ៉ាក់សាំងនឹងមានការចាក់នឹងចាក់បានឡើងជិត 100% ទៅហើយហេតុអីបានជាយើងចាក់បានច្រើនមានកត្តាអីខ្លះទៅយើងវ៉ាដាច់គេអញ្ចឹងចាបាទអរគុណអ្នកស្រីខែសំណងយើងឃើញថានៅកម្ពុជាគឺវ៉ាដាច់គេអញ្ចឹងមែនឯងហើយដោយសារតែវ៉ាក់សាំងចាក់បានដល់ទៅ13លានជិត13លានកន្លះទៅហើយក្នុងចំណោមប្រជាពលរដ្ឋដែលត្រូវចាក់វ៉ាក់សាំង14លាននាក់ដូច្នេះចំនួននេះគឺវាខ្ពស់ខ្លាំងបើយើងគិតទៅអ្នកដែលបានចាក់2ដូសរួចទៅហើយហ្នឹងប្រហែលជាជិត90%ទៅហើយដូច្នេះតួលេខនេះគឺវាសន្ធឹកសន្ធាប់ការដែលចាក់វ៉ាក់សាំងបានច្រើននេះក៏មានការទទួលសារតនិងកោតសរសើរច្រើនដែរពីអង្គការអន្តរជាតិធំៗពីរអ្នកស្រីខែសំណងគឺមានទាំងអង្គការសុខភាពពិភពលោក WHO ហើយក៏មានអង្គការ UN ដែរប៉ុន្តែគេសរសើរនឹងសារតតែបរិមាណនេះគេថាយើងចាក់បានច្រើនប៉ុន្តែសួរថាគុណភាពឬរបៀបចាក់យ៉ាងណានោះគឺគេមិនមានសេចក្តីរាយការណ៍រៀបរាប់លម្អិតទេតែអ្វីដែលតបទៅនឹងអ្វីដែលអ្នកស្រីខៃសំណងសួរថាធ្វើម៉េចបានយើងចាក់បានច្រើនជាងគេតាមពិតរឿងនេះវាមានភាពប្រទាំងប្រទេសគ្នាបន្តិចដែរព្រោះយើងដឹងថាតាំងពីដំបូងមកលោកហ៊ុនសែនដូចជាមិនជាខ្លាចជំងឺ COVID-19 នឹងអីប្រមាណនឹងប៉ុន្តែនៅពេលដែលចុងក្រោយមកក៏ឮថាចិនពិសោធន៍វ៉ាក់សាំងអីចឹងមកក៏ចាប់ផ្ដើមយកវ៉ាក់សាំងចិនហ្នឹងហើយករណីផ្ទុះកើតឡើងភ្លាមៗមកហ្នឹងក៏ចាក់ឲ្យប្រជាពលរដ្ឋទាំងអង្គការសុខភាពពិភពលោកមិនទទួលស្គាល់
ការចាក់វ៉ាក់សាំងហ្នឹងដូចជាមិនប្រព្រឹត្តទៅបានលឿនទេដោយថាប្រជាពលរដ្ឋហ្នឹងអល់ឯងអីមិនព្រមចាក់អញ្ចឹងក៏ធ្វើច្បាប់បាទច្បាប់ហ្នឹងគឺច្បាប់ទប់វិធានការទប់ស្កាត់ជំងឺ Covid-19 ហ្នឹងមានទុះតន់មានអីផងអ្នកកិច្ចវេសពីការចាក់វ៉ាក់សាំងហ្នឹងក៏ត្រូវទុះដែរហើយរហូតដល់ទៅមានអនុក្រឹត្យមួយនិយាយពីកាតព្វកិច្ចចាក់វ៉ាក់សាំងអ្នកមិនចាក់វ៉ាក់សាំងហ្នឹងគឺមិនបានចូលធ្វើការឬក៏មិនអាចទៅកន្លែងណាបានអីជាដើមដូច្នេះអាការតឹងរឹងហ្នឹងហើយមួយទៀតក៏អាចដោយសារការខ្វះព័ត៌មានដែរប្រជាពលរដ្ឋមិនដឹងថាតើវ៉ាក់សាំងហ្នឹងមានផលវិបាកអីយ៉ាងម៉េចហើយចេះតែត្រូវតែចាក់អញ្ចឹងទៅហើយមួយទៀតបាក់ស្បាតដោយសារអីមានអាមានរូបបំផ្លាញថ្មីនោះចូលមកអញ្ចឹងទៅពួកគាត់ឃើញស្លាប់កោជើងគ្នាអញ្ចឹងក៏បារម្ភចេះតែនាំគ្នាទៅចាក់វ៉ាក់សាំងហ្នឹងទៅទោះមិនដឹងថាតើប្រសិទ្ធភាពបានប៉ុណ្ណាក៏ដោយបាទចាអញ្ចឹងលោកណារ៉េតយើងឃើញថានៅរយៈពេលចុងក្រោយនេះគឺលោកនាយករដ្ឋមន្ត្រីសែនបានប្រកាសរឿងរ៉ាភីតេសហ្នឹងយើងឃើញដែរថាចំនួនតួលេខនៃការបង្ហាញផ្សព្វផ្សាយពីក្រសួងសុខាភិបាលចំនួនអ្នកឆ្លងថ្មីហ្នឹងឃើញជារៀងរាល់ថ្ងៃហ្នឹងឃើញមានការធ្លាក់ចុះបន្តិចអញ្ចឹងចំណុចនេះតើលោកណារ៉េតអាចពន្យល់បានទេជូនលោកនាងចាមិនតិចទេអ្នកស្រីខាសនងចំនួនតួលេខនៃការថយចុះនេះគឺយ៉ាងខ្លះចុះនៅតិចចាខ្ញុំនិយាយខុសព្រោះដោយសារអីនៅពេលដែលយើងដឹងហើយកាលពីខែកញ្ញាកន្លងទៅហ្នឹងគឺមួយថ្ងៃ800ជាមធ្យមឆ្លង800អ្នកស្លាប់ហ្នឹង25អ្នកអីជាមធ្យមអញ្ចឹងដែរនៅពេលដែលលោកហ៊ុនសែនស្រែកមកវ៉ាថាជប់ធ្វើអាតេសរហ័សហ្នឹងទៅវារំពុលនាំមកអត់ប្រយោជន៍ខាតធនធានមនុស្សរុកចំោះរាល់ថ្ងៃអីអញ្ចឹងទៅតួលេខហ្នឹងធ្លាក់ក្ដុកគឺធ្លាក់មកនៅត្រឹម200អីអញ្ចឹងទៅដូច្នេះតួលេខនេះគឺយើងមិនដឹងថាជាប្រសិទ្ធភាពឬក៏យ៉ាងណាគ្រាន់តែថាបើតាមយើងដឹងគឺគ្រាន់តែការរាយការណ៍មិនគ្រប់ចំនួនទេព្រោះក្រសួងសុខាភិបាលធ្លាប់តែអញ្ចឹងដែរហើយថ្ងៃមុននឹងឃើញនៅប្រទេសមានជ័យមកប្រទេសលកលៃប្រសាទគ្រឿងញៀន600អ្នកឆ្លងជំងឺ Covid-19 ដោយសារតែរ៉ាប៊ីតេសនឹងដែរក្រសួងរាយការណ៍អត់គ្រប់ផងដូច្នេះវាអាចនឹងការរាយការណ៍មិនគ្រប់ជាជាងការដែលមិនឆ្លងបើយើងមើលការដែលលោកហ៊ុនសែនក៏បាននិយាយដែរអំពីប្រសិទ្ធភាពវ៉ាក់សាំងនេះគាត់ទទួលស្គាល់ការពិតថាមានប្រជាពលរដ្ឋដែលស្លាប់ដោយសារជំងឺ Covid-19 ហ្នឹងមានដល់ទៅក្នុង2ភាគ3ហ្នឹងគឺបានន័យថាអ្នកដែលមិនទាន់ចាក់វ៉ាក់សាំងអញ្ចឹងនៅក្នុង2ភាគ3ដែលអ្នកមិនទាន់ចាក់វ៉ាក់សាំងបានន័យថាអ្នកស្លាប់ក្នុង1ភាគ3ឬក៏ជាង 30% បានទទួលវ៉ាក់សាំងហើយដែរទេហើយយើងគិតថាប្រសិទ្ធភាពវ៉ាក់សាំងនេះក៏មានមិនដល់ដែរដោយសារជារឿងចុងក្រោយមួយដែលកើតនៅកាស៊ីណូបនលបែងអនឡាញមួយនៅ The Century នៅក្រុងបរសៃអនុបុគ្គលិកដែលឆ្លងជំងឺ Covid-19 ទាំងអស់នៅក្នុងកាស៊ីណូនឹងរាយការប្រាប់អាស៊ីសេរីថាពួកគាត់ចាក់វ៉ាក់សាំងចិនរួចពីដូសហើយនឹងឆ្លងទាំងអស់ដោយទាំងហ៊ានស្រីនិចដែលស្លាប់នោះផងដូច្នេះនេះគឺជាអ្វីដែលជាមន្ទិលដែរបាទចាលោកណារ៉េតនិយាយដល់រឿងកាស៊ីណូចិនអនឡាញនេះយើងដឹងហើយថារដ្ឋាភិបាលបានប្រកាសបិទកាស៊ីណូនេះជាយូរហើយប្រហែលជាម្លងឆ្នាំ2019រឿងកាស៊ីណូអនឡាញនេះតើយ៉ាងម៉េចទៅបានជាអាចបើកបានហើយដល់មានករណីឆ្លងរាលដាលនេះជំងឺ Covid-19 នៅក្នុងកាស៊ីណូនឹងដល់រាប់រយអ្នកនេះចាអរគុណតាប់ប្រទះអ្វីក៏អាចកាត់ឡើងបានដែរនៅក្រុងបរសៃអនុនេះយើងឃើញហើយថាដោយអ្នកស្រីខែសនងលើកឡើងចឹងសារាចររបស់រដ្ឋាភិបាលនឹងសេចក្តីប្រកាសនឹងកាលពីខែសីហាឆ្នាំ2019គឺឲ្យបិទហ្គេមអនឡាញទាំងអស់ក៏ប៉ុន្តែហ្គេមអនឡាញមួយ The Century ហ្នឹងគឺបើកតាំងតពីមិនទាន់មានសេចក្តីប្រកាសរហូតដល់មានសេចក្តីប្រកាសហើយសូម្បីនៅក្នុងពេលផ្ទុះ Covid-19 ហ្នឹងក៏នៅបន្តបើកហើយអ្វីដែលបើកបន្តអា Covid-19 កំពុងតែផ្ទុះហ្នឹងរឿងមធ្យមឯងងុំរឿងនៅពេលដែលបុគ្គលិកផ្ទុះកើតជំងឺ Covid-19 នៅ The Century ហ្នឹងពេញកាស៊ីណូទៅហើយហ្នឹងផ្នែកគ្រប់គ្រងហ្នឹងឲ្យបុគ្គលិកនៅបន្តធ្វើការបាន 4-5 ថ្ងៃទៀតរហូតដល់ឆ្លងពេញមកកាស៊ីណូហ្នឹងទាំងអស់តែម្ដងរហូតដល់ស្លាប់កញ្ញាហ៊ានស្រីនិចមួយទៀតហ្នឹងបានបែករឿងទៅក៏ឃើញផ្អាកបដោះអសន្នតែយ៉ាងណាយើងមិនទាន់ឃើញមានចំណាត់ការយ៉ាងណាពីអាជ្ញាធរក្នុងការដោះស្រាយរឿងហ្នឹងទេយើងឃើញតែខាងអាជ្ញាធរព្យាយាមបន្សាបព័ត៌មានទៅវិញគឺខំប្រឹងលើកជើងថាកាយនឹងអាជ្ញាធរថាយកចិត្តទុកដាក់តែប៉ុន្តែសួរថាតើហេតុអីបានកាស៊ីណូហ្នឹងបើកដោយខុសច្បាប់នៅក្រោមចំណុះរបស់អភិបាលខេត្តនៅរាជអាវុធហត្ថឬក៏មន្ត្រីពាក់ព័ន្ធក្រសួងការងារអីនៅក្រុងបរសៃអនុហ្នឹងបានឲ្យរឿងនឹងកើតឡើងបានរហូតដល់ផ្ទុះជំងឺ Covid-19 សូម្បីតែមានពេទ្យមានអីទៅនឹងឯងអញ្ចឹងដូច្នេះយើងកំពុងតែមានមន្ទិលអាចនឹងពាក់ព័ន្ធអំពើពុករលួយការឆក់ល្វែងហើយក៏មានការស្នើឲ្យបង្កើតគណៈកម្មការជាតិមួយដើម្បីស៊ើបអង្កេតឲ្យស៊ីជម្រៅឯករាជ្យបើមិនអញ្ចឹងទេរឿងនេះនឹងមិនចប់នឹងរកយុត្តិធម៌ឃើញទេបាទ
ចាអរគុណច្រើនលោកណារ៉េឥឡូវយើងងាកមកនិយាយរឿងស្ថានភាពនៃការរីករាលដាលនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌវិញយើងឃើញថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងមើលទៅដូចជាទុកចិត្តខ្លាំងណាស់ទៅលើវាក់សាំងចិនហ្នឹងគឺថាបណ្ដោយឲ្យប្រជាពលរដ្ឋឬក៏ឲ្យប្រជាពលរដ្ឋហ្នឹងចាញ់ដើរលេងយ៉ាងម៉ាសេរីនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌនេះរឿងនេះយ៉ាងម៉េចទៅវិញលោកណារ៉េចាស់ដោយលោកនាងបានឃើញហើយនៅក្នុងរូបដែលយើងបានដាក់នៅលើកញ្ចក់ការផ្សាយនេះគឺមានប្រជាពលរដ្ឋយ៉ាងកក់ក្ដៅហើយលោកណារ៉េអាចបញ្យល់រឿងនេះបន្តិចបានទេចាបាទខ្ញុំមែនតើទៅឃើញរូបខ្ញុំរឺតត្រូងទេដោយសារតែព្រួយបារម្ភចំពោះសុវត្ថិភាពសុខុមាលភាពរបស់បងប្អូនប្រជាពលរដ្ឋឈាមជ័រខ្មែររបស់យើងដែរដោយសារតែប្រពាក់ប្រពួនគ្នាយ៉ាងនេះនៅក្នុងស្ថានភាពកូវីដយ៉ាងនេះដូចជាមិនគប្បីមិនសមគួរទេក៏ប៉ុន្តែលោកហ៊ុនសែនក៏បានដឹងហើយឮហើយបិទបិទវត្តអារាមមួយរយៈហ្នឹងក៏ប៉ុន្តែមិនបិទរមណីយដ្ឋានទេគឺបណ្ដែតបណ្ដោយឲ្យប្រជាពលរដ្ឋទៅទាំងប្រពាក់ប្រពួនរឿងនេះវាអាចពាក់ព័ន្ធនឹងការពិសោធន៍យកមនុស្សយកទៅពិសោធន៍ដើម្បីបើកប្រទេសឡើងវិញលោកហ៊ុនសែនខ្លួនឯងនឹងក៏បានប្រកាសជាអលរឹកតាមសាររបស់គាត់ថ្ងៃនេះដែរដែលនិយាយថារឿងនេះប្រសើរទេប្រថុយសិនទៅចាំមើលបើវាមានកើតអីកើតឡើងស្លាប់ប៉ុណ្ណាអីប៉ុណ្ណាចំគិតទៀតឥឡូវស្ដាប់ប្រសាសន៍លោកហ៊ុនសែនមើលថាគាត់ប្រថុយយកជីវិតមនុស្សយកទៅលេងសាច់ប៉ុណ្ណាបាទចា៎នេះគឺជាការសាករវងធំណាស់សម្រាប់ប្រទេសរបស់យើងនៅក្នុងសភាពការថ្មីបន្ទាប់ពីការចាក់វ៉ាក់សាំងដូសទី2នឹងមានដុសជំរុញថែមទៀតយើងនឹងតាមដានពិនិត្យអំពីបញ្ហានេះដែលចេញពីការសាករបងរបស់យើងដែលមិនមែនជាការសាករបងដល់ប្រថុយប្រឋានទេក៏ប៉ុន្តែក៏មិនមែនជាការច្បាស់លាស់ 100% ថាវាគ្មានបញ្ហានោះដែរចាលោកណារ៉េតយើងទាំងអស់គ្នាបានលឺបើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនខ្លួនឯងថាជាការប្រថុយប៉ុន្តែក៏មិនច្បាស់លាស់ 100% ដែរតើអាចថាយើងមើលគំរូប្រទេសឥណ្ឌាដែលមានពិធីបុណ្យធំនឹងមានឆ្លងដោយសាររឿងបើកឲ្យមានកក់កុញអញ្ចឹងតើចំណុចនេះលោកណារ៉េតចាប់អារម្មណ៍យ៉ាងម៉េចទៅវិញទៅចា៎បាទរឿងនេះគឺជារឿងសំខាន់បំផុតហើយអ្នកស្រីខែសំណងដោយសារតែយើងមិនមែនគ្មានបទពិសោធន៍ទេយើងឃើញហើយនៅប្រទេសឥណ្ឌាហ្នឹងគឺប្រជាពលរដ្ឋស្លាប់កោជើងគ្នាមួយថ្ងៃ 3-4000 នាក់ហើយឆ្លងរាប់សែននាក់នៅក្នុងមួយថ្ងៃមួយថ្ងៃដោយសារតែការតែទៅប្រពាក់ប្រពួនគ្នានៅទន្លេគង្គាអីអញ្ចឹងឥឡូវយើងឃើញហើយប្រជាពលរដ្ឋខ្មែរយើងក្នុងរដូវបុណ្យភ្ជុំបិណ្ឌនេះគឺប្រពាក់ប្រពួនគ្នាអាចដោយសារតែយើងជឿជាក់ខ្លាំងទៅលើវ៉ាក់សាំងដែលបានចាក់ឆ្នោតហ្នឹងក៏មិនហ្នឹងឬក៏អាចថាលោកហ៊ុនសែនក៏កំពុងតែប្រថុយហើយគាត់មិនខ្លាចនឹងប្រថុយទេដោយសារពិសោធន៍នេះយើងឃើញហើយវ៉ាក់សាំងចិនកាលមុនអង្គការសុខភាពពិភពលោកអត់ទាន់ទទួលស្គាល់លោកហ៊ានពិសោធន៍យកមកឲ្យចាក់ទៅលើប្រជាពលរដ្ឋហើយចុងក្រោយនេះវាចាក់ឲ្យកុមារទៀតនៅពេលដែលអង្គការសុខភាពពិភពលោកអត់ទាន់ឯកភាពឲ្យចាក់លើកុមារដូច្នេះមិនមានអីឆ្ងល់នៅក្នុងការពិសោធន៍ទេប៉ុន្តែសួរថាតើលោកអាចត្រៀមខ្លួនប៉ុណ្ណាដើម្បីទប់ទល់ស្ថានភាពនេះនេះជាសំណួរដែលមិនមានចម្លើយទេព្រោះលោកហ៊ុនសែនអាចបានប្រាប់វិធីអំពីការត្រៀមខ្លួននឹងជាហោបើមិនជាផ្ទុះជំងឺនឹងខ្លាំងថាតើមានមន្ទីរពេទ្យឯណាព្រោះយើងធ្លាប់បានដឹងហើយតាំងពីដើមទីមកយើងអត់មានកន្លែងដាក់អ្នកជំងឺនៅមន្ទីរពេទ្យផងទៅពឹងផ្អែកឯកជនក៏ឲ្យស្ដាល់តាមផ្ទះអីជាហោហាយអីអញ្ចឹងដូច្នេះរឿងនេះក៏ជាអាចនឹងជាគ្រោះថ្នាក់នឹងវិនិច្ឆ័យកម្មមួយធំទៀតដែរបើមិនជារឿងនឹងកើតឡើងដោយយថាហេតុនោះបាទចាលោកណារ៉េតចុងក្រោយថាតើបើមិនជាធ្វើការត្រៀមខ្លួនតើមានការត្រៀមខ្លួនរបៀបម៉េចចាគាត់អាចត្រៀមខ្លួនរបៀបម៉េចបានចាតាមយថាកម្មទេនៅស្រីខែសំណងដោយសារតែលោកហ៊ុនសែនគាត់មានអ្នកចង់បើកប្រទេសនឹងច្រើនជាងដោយសារតែប្រទេសកម្ពុជាកំពុងតែដុនដាបផ្នែកសេដ្ឋកិច្ចនិងបញ្ហាវិបត្តិនេះធំដូច្នេះចង់បើកប្រទេសនឹងយកប្រជាពលរដ្ឋទៅបើសិនជាភ័ព្វល្អថាឧបមាថាមិនឆ្លងច្រើនចុះរដ្ឋាភិបាលអាចនឹងបើកប្រទេសវិញដោយសំអាងថាប្រពាក់ប្រពួនគ្នាប៉ុណ្ណឹងមិនឆ្លងក៏ប៉ុន្តែយ៉ាងណាវិធានការសំខាន់របស់ប្រជាពលរដ្ឋខ្មែរនឹងគឺសក់នៅណាក្បាលនៅណឹងហើយនៅពេលនេះគឺខំប្រឹងពាក់ម៉ាស់លាងដៃសារគម្លាតនឹងសុំគំទៅកន្លែងដែលបិទចិត្តឬក៏ជុំគ្នាច្រើនពេកបាទចានាងខ្ញុំសូមអរគុណច្រើនលោកមុងណារ៉េដែលលោកបានចូលមករៀបរាប់អំពីស្ថានភាពការរីករាលដាលនៃជំងឺ COVID-19 នឹងយ៉ាងក្បោះក្បាយសូមអរគុណនឹងជំរាបលាលោកត្រឹមប្រសិនចាអរគុណបាទសូមជំរាបលាចូលនាងកញ្ញាប្រិមិត្តអ្នកស្ដាប់និងអ្នកទស្សនាការផ្សាយរបស់វិទ្យុអាស៊ីសេរីទាំងអស់ជាទីមេត្រីចាតតងទៅនឹងប្រតិកម្មដ៏គួរឲ្យភ្ញាក់ផ្អើលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានចេញបញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងយុត្តិធម៌រៀបចំស្នើវិសោធនកម្មរដ្ឋធម្មនុញ្ញតម្រូវឲ្យមេដឹកនាំកម្ពុជាមានសញ្ជាតិខ្មែរតែមួយក្រោយពីសារព័ត៌មានបរទេសលាតត្រដាងថាលោកបានទិញលិខិតឆ្លងដែនឬសញ្ជាតិប្រទេសស៊ីប
ចាយើងនឹងមានកិច្ចសម្ភាសន៍ផ្ទាល់មួយអំពីបញ្ហានេះជាមួយអ្នកវិភាគនៅពេលបន្តិចទៀតនេះចាសូមលោកនាងរងចាំទស្សនាកិច្ចសម្ភាសន៍អំពីបញ្ហានេះនៅពេលបន្តិចទៀតចាចូលរនាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីចាងងារមកសក្តិរេការតាក់ទងទៅនឹងស្ថានភាពពលករនិងជនភៀសខ្លួននយោបាយខ្មែរនៅឯប្រទេសថៃឯនោះវិញពួកគាត់បង្ហាញអារម្មណ៍នឹកនាដល់ក្រុមគ្រួសារនៅស្រុកកំណើតនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌនេះចាពួកគាត់ចង់វិលត្រឡប់ទៅប្រទេសកំណើតវិញហើយស្នើសុំឲ្យអ្នកនយោបាយចរចាគ្នាបញ្ចប់ចំនួនខ្មែរគ្នាឯងដើម្បីឲ្យពួកគាត់អាចវិលត្រឡប់ទៅរស់នៅជួបជុំក្រុមគ្រួសារវិញចាប់ពីរដ្ឋធានី Washington លោកជីវិតារាយការណ៍ពុស្ដាអំពីរឿងនេះពលករនិងសកម្មជនភៀសខ្លួននៃគណៈបក្សសង្គ្រោះជាតិនៅក្នុងប្រទេសថៃមិនបានចូលរួមពិធីបុណ្យភ្ជុំបិណ្ឌជាមួយក្រុមគ្រួសារជាច្រើនឆ្នាំមកហើយដោយសារតែវិបត្តិ COVID-19 និងវិបត្តិនយោបាយឱកាសបុណ្យភ្ជុំបិណ្ឌជាពេលវេលាដែលពលរដ្ឋខ្មែរទូទៅជួបជុំក្រុមគ្រួសារសាច់ញាតិបងប្អូននិងយកចង្ហាន់ទៅប្រគេនព្រះសង្ឃតាមវត្តអារាមប៉ុន្តែសម្រាប់ពលករនិងសកម្មជនបក្សប្រឆាំងនៅក្រៅប្រទេសវិញគ្មានឱកាសដូច្នោះទេពួកគាត់ខ្លះបានឆ្លៀតយកចង្ហាន់ទៅប្រគេនព្រះសង្ឃនៅប្រទេសថៃឬគ្រាន់តែបានជួបជុំសាច់ញាតិតាមទូរស័ព្ទពលករខ្មែរជាច្រើនម៉ឺននាក់កំពុងជាប់គាំងក្នុងប្រទេសថៃនិងមិនហ៊ានលបឆ្លងដែនវិលត្រឡប់មកលេងស្រុកកំណើតនៅពេលភ្ជុំបិណ្ឌនេះទេពួកគាត់លើកឡើងស្រដៀងគ្នាថាប្រសិនបើរដ្ឋាភិបាលអាចបង្កើតការងារក្នុងស្រុកនិងមានប្រាក់ឈ្នួលសមរម្យពួកគាត់នឹងមិនទ្រាំនៅធ្វើការទាំងអារម្មណ៍នឹកស្រុកនឹកឪពុកម្ដាយតទៅទៀតទេលោកស្រីរ៉េនបញ្ញាខកខានទៅភ្ជុំបិណ្ឌនៅស្រុកកំណើតក្នុងខេត្តបាត់ដំបង2ឆ្នាំហើយដោយសារជំងឺ COVID-19 ម្ដងមកកាលលោកស្រីនិងកូន4នាក់ដែលកំពុងធ្វើការរោងចក្រនៅប្រទេសថៃចង់តែលបឆ្លងដែនត្រឡប់មកលេងស្រុកកំណើតតែបារម្ភថាពេលមកដល់កម្ពុជាហើយលោកស្រីនឹងពិបាកវិលចូលទៅរកការងារធ្វើនៅប្រទេសថៃវិញមានអារម្មណ៍ថាសូវចិត្តហើយនឹកស្រុកកំណើតយើងមិនបានទៅលេងគេមិនដល់ប្រទេសបើយើងទៅយើងមិនបានទៅហើយក៏មិនបានទៅទៅតែឃើញរដ្ឋាភិបាលខ្មែរយើងគេបិទវត្តបិទអីអញ្ចឹងវាធ្វើឲ្យប្រពៃណីខ្មែរយើងវាអត់ដូចពីមុនអីអញ្ចឹងហើយម៉ែឪនៅឯស្រុកនោះក៏គាត់ធ្វើបុណ្យធ្វើអីវាអត់បានពេញលេងចំណែកអ្នកនយោបាយកំពុងភៀសខ្លួនវិញក៏មានអារម្មណ៍កណ្ដោចកណ្ដែងនឹកស្រុកកំណើតដែរជាពិសេសក្នុងរដូវភ្ជុំបិណ្ឌនេះសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតខេត្តប៉ៃលិននៃគណៈបក្សសង្គ្រោះជាតិអ្នកស្រីវ៉ែនតារាឲ្យដឹងថាអ្នកស្រីនឹកកូននិងចៅចៅខ្លាំងណាស់ក្នុងពេលភ្ជុំបិណ្ឌម្ដងម្ដងអ្នកស្រីវ៉ែនតារាដែលបង្ខំចិត្តនិរទេសខ្លួនចេញពីស្រុកកំណើតគេចពីការធ្វើទុកបុកម្នេញនយោបាយទទូចឲ្យអ្នកនយោបាយវិលមកតុកចរចាគ្នាហើយដោះស្រាយបញ្ចប់វិបត្តិនេះព្រោះការឈ្លោះទាស់តែងគ្នាច្រើនឆ្នាំកន្លងទៅនេះបានត្រឹមតែធ្វើឲ្យពលរដ្ឋរងទុក្ខសោកប៉ុណ្ណោះចេះតែឆ្លោះគ្នាគេចេះតែឆក់ឱកាសយកទឹកដីយើងចឹងហើយចង់ឲ្យខ្មែរខ្មែរនឹងរួបរួមគ្នាពេលរដូវភ្ជុំបិណ្ឌហើយនឹងនិយាយគ្នាចរចាគ្នាសម្របសម្រួលគ្នាដើម្បីអភិវឌ្ឍប្រទេសជាតិឲ្យជឿនលឿនគេនិយាយរួមទៅចង់ឲ្យគិតពីផលប្រយោជន៍ជាតិជាធំផលប្រយោជន៍ប្រជាពលរដ្ឋនឹងជាធំទោះជាមិនបានជួបជុំគ្រួសារនឹងទៅវត្តធ្វើបុណ្យរួមគ្នាជាមួយកូនចៅក្តីអ្នកស្រីវ៉ែនតារាក៏នៅតែបួងសួងសុំឲ្យអ្នកនយោបាយខ្មែរឆាប់ត្រូវរើគ្នាវិញដើម្បីឲ្យអ្នករងគ្រោះក្នុងវិបត្តិនយោបាយទាំងអស់ឆាប់បានជួបជុំក្រុមគ្រួសារឡើងវិញស្រដៀងគ្នានេះដែរសកម្មជនគណបកប្រឆាំងម្នាក់ទៀតដែលកំពុងភៀសខ្លួនក្នុងប្រទេសថៃគឺប្រធានប្រតិបត្តិស្រុកនិងជាសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតស្រុកពញាក្រែកខេត្តត្បូងឃ្មុំនៃគណបកសង្គ្រោះជាតិលោកចော့ហួរក៏មានបំណងបែបនេះដែរក្រុមគ្រួសាររបស់លោកចော့ហួរបានរត់គេចទៅប្រទេសថៃដើម្បីបញ្ជាពីការធ្វើបាបតាមរយៈប្រព័ន្ធតុលាការដែលបានកាត់ទោសលោកនិងប្រពន្ធពីបទរួមគំនិតក្បត់ឲ្យជាប់ពន្ធនាគារម្នាក់7ឆ្នាំលោកចော့ហួរឲ្យដឹងថាជីវភាពរស់នៅជាជនភៀសខ្លួនក្នុងប្រទេសថៃគឺដុនដាបខ្លាំងណាស់ហើយកាន់តែកំសត់ទៀតនោះគឺខែបន់ទៀនម្ដងម្ដងពួកលោកគ្មានឱកាសបានទៅស្រុកកំណើតជួបជុំញាតិមិត្តជិតឆ្ងាយដោយគេឯងនោះទេលោកចង់ឲ្យរដ្ឋាភិបាលបញ្ឈប់ការធ្វើទុកបុកម្នេញលើសកម្មជនបកប្រឆាំងនិងបើកឱកាសឲ្យពួកលោកបានវិលត្រឡប់ទៅរស់នៅជួបជុំគ្រួសារវិញសូមឲ្យរវាងភាគីខ្មែរនិងខ្មែរមានការសម្របសម្រួលនយោបាយដើម្បីគិតគូរពីប្រយោជន៍ប្រទេសជាតិជាធំគិតគូរពីប្រជាពលរដ្ឋផ្ដល់ឱកាសឲ្យអ្នកដែលមានទស្សនៈផ្សេងគ្នានឹងអាចមានឱកាសក្នុងការប្រកួតប្រជែងនៅសមាភាពដើម្បីខ្មិចឲ្យគិតគូរពីផលប្រយោជន៍ជាតិរួមគ្នាខ្មិចអភិវឌ្ឍប្រទេសជាតិឲ្យមានភាពរីកចម្រើនមានជាតិថ្មីដោយប្រទេសគេជិតខាង
ចាប់តាំងពីពេលតុលាការកំពូលរំលាយគណៈបក្សសង្គ្រោះជាតិកាលពីឆ្នាំ2017មកមន្ត្រីនិងសកម្មជនគណៈបក្សសង្គ្រោះជាតិជាច្រើននាក់បានរត់គេចខ្លួនទៅរស់នៅក្រៅប្រទេសនិងមួយចំនួនទៀតរស់នៅលាក់ខ្លួនក្នុងប្រទេសនិងត្រូវរដ្ឋបាលសេរីភាពខ្លួនឯងការរត់គេចរបស់ពួកគេនេះគឺដោយសារអាជ្ញាធរក្រុងភ្នំពេញបានតាមធ្វើទុកបុកម្នេញតាមរយៈបង្ខំមន្ត្រីគណៈបក្សប្រឆាំងឲ្យចុះចូលជាមួយគណៈបក្សកាន់អំណាចការប្រើប្រព័ន្ធតុលាការក្នុងការតាមចាប់ចងនឹងមានករណីជនបាត់មុខប្រើអំពើហិង្សាលបវាយប្រហារលើរាងកាយបើកម៉ូតូបុកឬធាក់ម៉ូតូផ្ដួលគប់នឹងដុំថ្មបណ្ដាលឲ្យជនរងគ្រោះដែលជាអ្នកគាំទ្រគណបកប្រឆាំងឬជាសកម្មជនឈឺឆ្អាលបញ្ហាសង្គមរងរបួសធ្ងន់ជាដើមយ៉ាងហោចណាស់មានមន្ត្រីនិងសកម្មជនគណបកសង្គ្រោះជាតិជា100នាក់ដែលមានតំណែងចាប់ពីតំណាងរាស្ត្រសមាជិកក្រុមប្រឹក្សាឃុំសង្កាត់រហូតដល់សកម្មជនបានរស់នៅនិរទេសខ្លួននៅក្រៅប្រទេសក្នុងនោះភាគច្រើនកំពុងរស់នៅក្នុងប្រទេសថៃនិងបណ្ដាប្រទេសផ្សេងទៀតជីវិតជាជនភៀសខ្លួននៅក្រៅប្រទេសនេះមិនស្រួលដោយការរស់នៅក្នុងមាតុភូមិកំណើតរបស់ខ្លួននោះទេសមាជិកចលនាស្ត្រីនៅស្រុកបាភ្នំខេត្តព្រៃវែងលោកស្រីសខ្ចីមានអារម្មណ៍ក្តុកក្តួលរលឹកដល់បងប្អូននៅស្រុកកំណើតខ្លាំងនៅពេលនិយាយដល់រដូវភ្ជុំបិណ្ឌម្ដងលោកស្រីមិនចង់ឲ្យបកកាន់អំណាចបន្តអូសបន្លាយវិបត្តិនយោបាយការរំលោភសិទ្ធិមនុស្សការបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងការចាប់ចងរើសអើងនយោបាយដោយសពថ្ងៃបន្តទៀតទេព្រោះជាការបង្កើតភាពឈឺចាប់សម្រាប់ពលរដ្ឋស្លូតត្រង់មានអារម្មណ៍រត់តបបាក់ខ្លាំងមែនទែនណាក្មួយក៏ស្លាប់ណាស្រុកក៏យើងមិនអាចវិលទៅវិញបាននិយាយទៅយើងប្រតិចង់តែខ្លាំងណាគ្មានកន្លែងណាស្រួលរស់នៅដូចស្រុកយើងដូចទឹកដីយើងដូចប្រទេសយើងដូចផ្ទះយើងគឺអត់មានកន្លែងណាអាចស្រួលរស់នៅដូចផ្ទះយើងទេប៉ុន្តែអ្វីដែលយើងមិនអាចឈានទៅបានគឺដោយសារតែប្រទេសកម្ពុជាដឹកនាំដោយរបបផ្ដាច់ការវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផាននិងអ្នកនាំពាក្យក្រសួងយុតិធម៌លោកជិនម៉ាលីនបានទេនៅថ្ងៃទី6តុលាប៉ុន្តែលោកជិនម៉ាលីនធ្លាប់ប្រាប់អាស៊ីសេរីថារដ្ឋាភិបាលមិនចាប់អារម្មណ៍បញ្ហារបស់សកម្មជនបកប្រឆាំងទាំងនោះដែលលោកចោទថាជាអ្នកបំពានច្បាប់ហើយរត់គេចខ្លួនដោយខ្លួនឯងនោះទេជនមួយក្បាលតូចដែលបំពានច្បាប់នៅកម្ពុជាដែលត្រូវប្រឈមមុខតាមផ្លូវច្បាប់ហើយត្រូវរត់គេចខ្លួនពីការអនុវត្តច្បាប់អញ្ចឹងអ្នកទទួលខុសត្រូវគឺក្រុមមេការរបស់គាត់ដែលជាចលនាអង្គការចាត់តាំងខុសច្បាប់ហ្នឹងគួរតែទទួលខុសត្រូវដោយសារតែផែនការទុច្ចរិតរបស់ខ្លួនការញុះញង់របស់ខ្លួនទៅធ្វើឲ្យសកម្មជននិងអ្នកគ្រប់គ្រងហ្នឹងឈានដល់ការបំពានច្បាប់ហើយត្រូវទទួលខុសត្រូវតាមផ្លូវច្បាប់អញ្ចឹងអ្នកដែលទទួលខុសត្រូវគឺក្រុមមេការរបស់គាត់នោះទេបាទក្រុមសកម្មជនបកប្រឆាំងលើកឡើងថាពួកគេសោកស្ដាយចំពោះការរើសអើងនិងការគំគួនរបស់គណៈបកកាន់អំណាចទោះជាយ៉ាងណាក៏ដោយចុះអ្នកវិភាគនយោបាយនឹងជាអតីតទីប្រឹក្សាអនុប្រធានទី1រដ្ឋសភាបណ្ឌិតឡៅម៉ុងហៃបង្ហោះសារក្នុង Facebook របស់លោកថាភ្ជុំបិណ្ឌជាការឯកភាពជាតិលោកលើកអំណះអំណាងតាមសម្ដេចជួនណាតថាភ្ជុំបិណ្ឌមានន័យថាធ្វើឲ្យជុំគ្នាឲ្យជួបជុំគ្នាឬឲ្យប្រជុំគ្នារីឯពាក្យថាបិណ្ឌសំដៅដល់ការប្រមូលឲ្យមូលឬពូតឲ្យជាដុំលោកបញ្យលថាព្រះបាទអង្គឌួងបានកែទម្រង់ការបដិបត្តិព្រះពុទ្ធសាសនាឲ្យលេចចេញជាការធ្វើបុណ្យភ្ជុំបិណ្ឌរយៈពេល2សប្តាហ៍គឺព្រះអង្គចង់ពង្រឹងព្រះពុទ្ធសាសនានិងយកព្រះពុទ្ធសាសនាជាកត្តាបង្រួបបង្រួមខ្មែរឲ្យមានឯកភាពជាតិក្រោយដែលសៀមនិងអាណាមពុះចៃប្រទេសកម្ពុជាជា2ដើម្បីត្រួតត្រាម្ខាងម្នាក់បណ្ឌិតឡៅម៉ុងហៃក៏តែងតែជំរុញឲ្យអ្នកនយោបាយខ្មែរយកឱកាសបុណ្យភ្ជុំបិណ្ឌនេះផ្សះផ្សាជាតិដោះលែងអ្នកនយោបាយនិងសកម្មជនការពារសិទ្ធិមនុស្សទាំងអស់ទន្ទឹមគ្នានេះលោកក៏ធ្លាប់ស្នើឲ្យថ្នាក់ដឹកនាំប្រទេសអនុវត្តយុទ្ធសាស្ត្រទឹកត្រជាក់ត្រីកុំដោយអនុញ្ញាតឲ្យពលរដ្ឋខ្មែរទាំងឡាយដែលកិច្ចចេញពីការធ្វើបាបបានចូលមករស់នៅក្រោមការគ្រប់គ្រងរបស់រដ្ឋាភិបាលវិញហើយត្រូវប្រកាន់យកគោលការណ៍របស់ព្រះជ័យវរ្ម័នទី7ដែលព្រះអង្គថាទុករបស់រាជជាទុករបស់ស្ដេចខ្ញុំជីវិតាអាស៊ីសេរីខ្ញុំសូមថ្លែងអំណរគុណដល់លោកអ្នកនាងទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់ប្រជុំអាស៊ីសេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកនាងចាក់ការគ្រប់គ្រងរបស់លោកអ្នកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំកាន់តែមានទឹកចិត្តថែមទៀតនៅក្នុងការស្វែងរកនិងផ្ដល់ព័ត៌មានជូនលោកអ្នកនាងចាំមានអ្នកស្ដាប់អ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពសុខហាប់មោះមុតជាបន្តទៀតចា៎យើងខ្ញុំសូមអរគុណលោកនាងទុកជាមុនហើយសូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្តល់ព័ត៌មានរបស់យើងឲ្យកាន់តែជោគជ័យបន្ថែមទៀត
ចាលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែលោកនាងចុចចែករំលែកឬក៏ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ឬក៏បណ្ដាញ Instagram ចាទៅកាន់មិត្តភ័ក្ដិរបស់លោកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសូមអរគុណ។